តើបងប្អូនបើនិយាយពីរថយន្ត Prius 010នេះបងប្រុសគាត់ទុក5ថ្ងៃចោលប្រហែលជាខ្ទង់2ទៅ3ម៉ោងហើយហើយឡានរបស់គាត់ហ្នឹងគឺត្រូវទឹកកាលពីពីថ្ងៃមុនហ្នឹងគឺត្រូវទឹកភ្លៀងខ្លាំងអញ្ចឹងខ្ញុំអត់តន់ធ្វើទេខ្ញុំឲ្យគាត់ទុក5ថ្ងៃដើម្បីជៀសវាងការធ្វើទៅវាអត់សូវល្អហើយវាអត់សូវខំអញ្ចឹងណាអញ្ចឹងក៏យើងបានមកធ្វើការចាក់កាវអ៊ុតជូនបងប្រុសដោយប្រើប្រាស់នៅប្រភេទទឹកថ្នាំបាសល្មង់ធន់មាំជាប់បានយូរជាប្រភេទទឹកថ្នាំដែលមានគុណភាពប្រើប្រាស់បានយូរអញ្ចឹងបងប្អូនអរគ្នា បាទនេះជាស្នាមដែលយើងបានធ្វើគឺវាឃើញថាវាចូលបានល្អច្រើនហើយទឹកក៏វាមានតិចដែរវាអត់សូវដូចអ្វីដែលយើងធ្វើភ្លាមភ្លាមនៅពេលដែលចូលទឹកទេអញ្ចឹងអឺលក្ខខណ្ឌនៃតារាជំនាញកញ្ចក់រថយន្តបែបប្រេះស្រាំប្រសិនបើកញ្ចក់រថយន្តបងប្អូនត្រូវទឹកភ្លៀងលាងទឹកបក់ផ្លិតទឹកហើយហៅក្រុមការងារយើងទៅធ្វើគឺយើងអត់តន់ធ្វើនោះទេប្រាប់បងប្អូនមុនអញ្ចឹងគឺយើងអត់តន់ធ្វើទេតន់តែបងប្អូនទុក5ថ្ងៃបានខ្ទង់1ម៉ោងឬក៏2ម៉ោងឲ្យវាស្ងួតស្រស់ទឹកសិនទៅចាំយើងធ្វើជូនគាត់អញ្ចឹងណាបងប្អូនដល់គ្នាដើម្បីឲ្យវា អត់ធន់ឲ្យប្រើប្រាស់បានយូរយើងមិនចេះតែធ្វើធ្វើដោយអត់មានទំនួលខុសត្រូវអត់មានជំនាញអត់មានចំណេះដឹងបទពិសោធន៍ក្នុងការជួសជុលកញ្ចក់រថយន្តបែបនេះទេបងប្អូនអរគ្នាអញ្ចឹងចំពោះតារាគឺផ្ដល់ជូននៅទំនុកចិត្តជាពិសេសព្រោះអីជាភាពចាំបាច់នៃក្រុមការងារតារាគឺតែងតែផ្ដល់ថាប្រសិនបើកញ្ចក់ឡានយើងអត់ហើយវាមិនជាប់អត់ហើយមិនល្អវាអត់ចង់ឲ្យអតិថិជនប្រើទៅមានការខកចិត្តទេអញ្ចឹងណាចង់ឲ្យអត់ហើយប្រើបានយូរអត់ហើយប្រើប្រាស់ទៅមិនមានការ រៀលភ្លាមភ្លាមអីចឹងយើងប្រើបានមួយឆ្នាំពីរឆ្នាំឬក៏3ឆ្នាំអីទៅបើសិនជាក្នុងករណីដែលវារៀលក៏វាត្រឹមមួយឆ្នាំអីក៏អស់ចិត្តដែរអញ្ចឹងបងប្អូនទាំងអស់គ្នាបាទនេះជាស្នាមដែលយើងបានធ្វើហើយគឺវាលែងឃើញច្បាស់ចាំងភ្លឺចាយដូចមុនហើយនេះបងប្អូនបើយើងមើលពីខាងមុខសឹងតែអត់ឃើញទេតែបើយើងមើលពីខាងក្នុងមកវិញវាឃើញកន្លែងណាទឹកចូលឃើញច្រាច់តិចតួចអញ្ចឹងណាបងប្អូនអរគ្នាបាទនេះជាស្នាមដែលមើលខាងក្នុងឃើញច្រាច់បន្តិចនេះឃើញទេបងប្អូនបាទហ្នឹងទឹកចូលបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រង។